អូនចាជួយបំបត្តិស្នាមចាស្នាមសង្វាហើយជួយធ្វើឲ្យបំបត្តិរាល់បញ្ហាដុំពោកអីចឹងណាបងប្អូនអូសម្រក់រៀងយើងមានបងប្អូនណាចាសម្រក់រៀងយើងមានអូ1គីឡូ60អត់90ឥឡូវស្រកស93ដុល្លារអត់3គីឡូអរគុណច្រើនចាអរគុណច្រើនណប់ចិត្តអរគុណអរគុណចាំបងសម្រាប់លេប្រេងដាំទ្រូង15ដុល្លារណប់ចិត្តណាលេប្រេងដាំទ្រូង15ដុល្លារជូតទៅបងព្រោះមិញវាធ្លាក់ទឹកកាប់ដូច្នេះវាចូលធលីចូលក្នុងហ្នឹងឯងនេះសម្រក់រៀងយើង20ដុល្លារណា4ថ្ងៃស្រក3គីឡូអត់ស្រក់សងលុយវិញណាបងប្អូនអញ្ចឹងអ្នកដែលគាត់មានបញ្ហាឃ្លៀកធុំក្លិនឃ្លៀកដុំពោកបងណាចាមកប្រអប់20ដុល្លារបងប្អូនប្រើជាឈុតជាមួយនឹងទឹកថូននេះបងណាចាជាពិសេសអ្នកដែលគាត់មានបញ្ហាក្លិនឃ្លៀកខ្លាំងតែម្ដងអ្នកដែលគាត់មានបញ្ហាធុំក្លិនសាអញ្ចឹងគាត់ដាច់ខាតគាត់ត្រូវតែប្រើជាឈុតពីព្រោះឯនេះគឺជាប្រភេទព្យាបាលបងប្អូនណាចាប្រភេទឈុតព្យាបាលរាល់បញ្ហាឃ្លៀកមានបញ្ហាអញ្ចឹងបងប្អូនចាអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលpage ណាបងប្អូនណាចាតោះឥឡូវនេះចាបើសិនបងប្អូនយកចាក់ពីកន្លះឡូឡើងទៅគឺយើងមានមាន free សេវាជូនបងប្អូនហើយនឹងយើងគិតតម្លៃពិសេសជូនតែម្ដងអញ្ចឹងបងប្អូនលៃលេខភ្លាកយើងកំពុងអបទូទីផ្សារខ្លាំងមែនតើបងប្អូនលៀបតាមយកឃើញផលណាលៀបបានទាំងប្រុសលៀបបានទាំងស្រីមានបញ្ហាក្លិនសាដុំពោកឬមួយក៏ឃ្លៀកខ្មៅខ្លាំងបងប្អូនព្រើតាមយកឃើញផលតែម្ដងជូនតាក់ថូននឹងហើយលៀបភ្លាកមកជូននេះ25ទិញឥឡូវនេះខ្ញុំ free សេវាជូនណាបងប្អូនអរគ្នាមកជូន25ចាចង់ស្រក់គីឡូណាចាចង់ស្រក់គីឡូនេះចា HS សម្រក់រៀង4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញ4ថ្ងៃស្រក់3គីឡូបងប្អូនទិញថ្ងៃនេះខ្ញុំហ្វ្រីជូនជាមួយនឹងចាលេលៀបសម្រក់ឲ្យមួយតិបតែម្ដងអញ្ចឹងអាឈុតនេះបើនិយាយចំទៅគឺមួយឈុត32ប៉ុន្តែបើសិនជាបងទិញនៅពេលនេះនៅក្នុង live ខ្ញុំហ្វ្រីជូនជាមួយនឹងចាលេលៀបសម្រក់មួយចាអញ្ចឹងបងប្អូនអាចរកទិញបាននៅគ្រប់ដំណាងចាចាយខ្ញុំគ្រប់កន្លែងតែម្ដងណាចាអាចទិញបាននៅតាមតំណាងចែកចាយគ្រប់កន្លែងតែម្ដងបងប្អូនអរគ្នាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់យកទៅលក់បន្តបងប្អូនអាចឆាតចូលផេកហើយបងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងឡៃលិកភ្លីកផុនយើងណាបងប្អូនអាចទិញបានដូចគ្នាណាចាតើបងបងណាដែលចង់បានជាមួយនឹងផលិតផលបងអាចតម្លាក់លេខទូរស័ព្ទមកទីតាំងបានណាបងណាចាតោះឥឡូវនេះបងប្អូនអ្នកដែលគាត់ចង់បានចាជាមួយនឹងផលិតផលស្អាតរាល់ថ្ងៃចាអរគុណច្រើនបងប្អូនអរគុណច្រើនអរគុណច្រើនអបាតាមដោតអបាថ្ងៃនេះប្រពន្ធឈ្នះប្តីថ្ងៃនេះប្រពន្ធឈ្នះប្តីឈ្នះស្បែកសស្រួយចាទេបងប្អូនស្បែកទេគេនឹងបានធ្វើសក់ទៅបងតែសាមញ្ញសាមញ្ញទៅស្អាតអូមានអាសាលីងព្រៃហ่าប្រពន្ធប្រពន្ធសាទៅចាំប្រពន្ធអាសាខ្មៅនេះខ្មៅនេះមែនខ្មៅទេមកវិស័យអូនសខ្លាំងមកបានលេបលេទេប្រពន្ធបានលេបលេទេតើបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានលេមកកំប៉ុង19ដុល្លារបងប្អូនណាចាមកកំប៉ុង19តោះអ្នកដែលគាត់ចង់បានលេលេភ្លេនេះប្រើបានទាំងប្រុសទាំងស្រីណាបងណាចាប្តីខ្ញុំឃើញខ្ញុំស្រាប់ហើយខ្ញុំប្រើរាល់ថ្ងៃជួយប្តីខ្ញុំទៅគឺរាល់ថ្ងៃចាតោះឥឡូវនេះបងប្អូនចាជួបជាមួយនឹងប្តីខ្ញុំម្ដងមកហៅគ្នាមកអនុអើយប្រហែលណាជួបជាមួយនឹងចាបងប្រុសម្ដងបងធ្វើសក់ហ្នឹងមើលដល់ធ្វើសក់ប៉ាប៉ាតើបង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 ណាដែលចង់បានផលិតផលបងអាចតម្លាក់លេខទូរស័ព្ទបងទីតាំងបានណាបងដូចមែនដូចអត់ដឹងចង់អត់ដឹងធ្វើសក់តែឥឡូវអត់ធ្វើសក់ពីគេទៅបងបងញ៉ាំទេអត់ញ៉ាំទូនឹងទៅស្អីគាត់ញ៉ាំលឺចានថាអត់ទេទៅបងប្រាប់អង្រែ
យកទៅម្ដងទឹកបងដល់បងទៅទៅសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះគឺជួបគ្នាបាទបាទថ្ងៃនេះបានធ្វើសក់ទេបាទគឺបែបសាមញ្ញសាមញ្ញបាទបែបសាមញ្ញសាមញ្ញបងប្អូននេះឲ្យបងប្អូនចង់បានប្រភេទទៅជឿនក៏យើងមានដែរណាបាទសំខាន់ live យូរដែរហើយបាទកាត់បន្ថយចំនួនកាលាគឺរវល់បាទហើយហើយបងអរគុណច្រើនបាទជួងបងចង់បានប្រភេទលេបើយើងបាទលេយើងជួសច្បាស់បាទ19.19ណាបងនេះបាទមួយកំប៉ុង $19ធ្វើស្បែកសក់ខ្ចីតែម្ដងបងអូនរលេផ្សេងផ្សេងបាទលាបទៅអត់ត្រូវឬក៏រមាស់បងអូនសាក់ប្រើជាមួយនឹងលេបើយើងមកណាគឺលេយើងគឺមួយកំប៉ុងពីមុន30ឥឡូវនៅសល់តែ $19ទេបាទហើយជាមួយនឹងស្ប៉ាយើង $5បាទស្ប៉ាលើ $5សរុបទៅ$24ណាបាទអញ្ចឹង $35ចង់នៅសោះអញ្ចឹងបងប្អូនអរគ្នាបងប្អូនចង់បានបងណាឆាតជុភេគឺក៏អាចតតងតាមបានតែការផ្សេងផ្សេងក៏បានដែរបាទហើយបងប្អូនអ្នកខ្ញុំទេបាទបាត់ខ្ញុំឃើញយូរដែរប្រព័ន្ធមកកាឡាណាព្រោះអត់សូវឡាយដែរជំនិសុប៉ាប៉ាភ្លោះបាទជំនិសុបងបាទជំនិសុបងបាទហើយแฟนៗបងកំពុងធ្វើដែរស្មើនឹងហើយបាទមកទុំ74ហើយបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងបងប្អូនដែលមានស្បែកមុខក្រើមឬក៏មានមុនឡើងជួមឡើងមានស្នាមផ្សេងផ្សេងបងប្អូនអាចប្រើជាមួយនឹងឈុតមុខយើងបានណាបាទឈុតមុខយើងគឺនេះ Crystal Simser គេហៅឥឡូវឈុតកូនភ្លោះហើយបាទអញ្ចឹងឈុតកូនភ្លោះយើងតម្លៃវា30យក2យើងតម្លៃយើង $50បាទបងប្អូនតាមជាមួយនឹង foam តាមជាមួយនឹងជាមួយនឹងសេរ៉ូមជាមួយនឹងលេបមួយរីដាំទ្រូអញ្ចឹងទៅបាទហើយតម្លៃយើងមួយឈុតគឺ30យក2ឈុតទី50បាទគឺមុខបងប្អូនដែលមានមុខស្បែកគេហៅថាស្ដាលដែលមានមុនណាមានមុនឬក៏អាចរុយបាទមុនកាមុនផ្សេងៗជាបាទបាត់បងប្អូនអាចសាកជាមួយនឹងឈុតគុនខ្លួនយើងបាទមួយឈុតគឺ30យកពី50បាទប្រកែមែនតើបាទមើលតែស្បែកមុខខ្ញុំដឹងហើយបាទព្រោះខ្ញុំលាបរាល់ថ្ងៃសម្រាប់មុខរបស់ខ្ញុំគឺខ្ញុំលាបរាល់ថ្ងៃបងណាបងប្អូនដែលឃើញខ្ញុំខាងក្រៅដឹងហើយថាស្បែកមុខខ្ញុំមិនមិចកំពុងតែមើលប៉ាប៉ាគុំខ្លួនឡាយអញ្ចឹងបងអាចសាក់ឈុតគុំខ្លួនមួយឈុតទៅបាទព្រោះឈុតគុំខ្លួនយើងគឺធានាបងប្អូនណាគឺសាក់តាមមួយឈុតដឹងគេហៅថាគុណភាពបាទគុណភាពបាទហើយជាពិសេសហ្នឹងគឺបងទទួលបានស្បែកក្មេងបាទមុខក្មេងបាទគឺអត់មានពួតទុកអីទេពាក់ព័ន្ធជាមួយហ្នឹងឈុតគុំខ្លួនយើងគឺមួយឈុតគឺ$30យក2ឈុត $50សាក់ថ្មជីវិតសុបាយទៅអូនបាទសบายខ្លាំងសบายខ្លាំងសบายខ្លាំងអើយអត់មានអីសบายជាងសាក់ថ្មជីវិតសុំមិញទេសាក់ថ្មជីវិតទាំងអស់គ្នារត់ទឹកពេញដៃរួចជាថ្មីនេះបាទរួចជាថ្មីគេហៅវណ្ណកម្មថ្មីមើលវីដេអូអូនហើយមានក្តីសុខអរគុណច្រើនបងអរគុណបងអញ្ចឹងក្តីសុខគឺបានមកពីការគេហៅថាធ្វើនៅអ្វីដែលល្អថ្មីបាទហើយនឹងប៉ះពាល់ដល់អ្នកផ្សេងបាទក្តីសុខយើងបាទហើយចែករំលែកក្តីសុខទៅកាន់អ្នកដែលគេនៅជុំខ្លួនយើងបាទគឺជាអំពើល្អមួយបាទមើលវីដេអូហើយបងមានក្តីសុខបាទអរគុណច្រើនមកសក់ទម្លាក់មកមុខអញ្ចឹងមើលទៅរៀងក្មេងបាទបងបាទខ្ញុំក្មេងបងខ្ញុំក្មេងទី12បងមួយទឹកភ្លៀងសុបាយមែនអូទឹកភ្លៀងអ
អត់ទេថតកណ្ដាលភ្លៀងបងអត់ជាភ្លៀងទេដូចជាវារលំណែពេលថតបងតាមអីទៅវាសើមផងគាត់ជោគអត់សើតែជោគវាហ្នឹងបាទក្រុមការងារគឺជោគទាំងអស់បាទតើបងបងណាដែលចង់បានផលិតផលបងអាចទៅលេខទូរស័ព្ទមកទីតាំងបានសម្រាប់បងបងណាដែលចង់បានលេខឥឡូវមកកំប៉ុង30អេ19 19ដុល្លារបងយក2កំប៉ុងត្រឹមតែ34ដុល្លារតែបងមានន័យថាបងយក2កំប៉ុងតែគឺចំណេញបងគាត់មកកំប៉ុង17ដុល្លារសម្រាប់បងបងណាដែលមានស្បែកខ្មៅស្អាតបងបងណាលាបអីអសលាបអីផ្នែកអាចសាក់ជាមួយនឹងលេខជួយច្បាស់យើងបានណាបងបាទហើយសម្រាប់បងបងណាដែលចង់បានជាមួយនឹងឈុតមកកូនខ្លួនបងឈុតមកកូនខ្លួនយើងឥឡូវមួយឈុតត្រឹមតែ30ដុល្លារបងយកពីឈុត45ដុល្លារបងអីគូព្រមមែនអស50ដុល្លារច្រឡំច្រឡំ baby 50ដុល្លារបងខែប្រូសិនឯក្លាបាសណោមនឹងលេប្រីដាំទ្រុងបងបាទនេះទៅពិសេសខ្លាំងមែនទែនសម្រាប់បងបងណាដែលចង់បានជាមួយនឹងផលិតផល NP បងបាទនៅក្នុងវាវែងមែនអូនអត់ទេបងនៅខាងបែកខាងបាត់ដបងយើងបងបាត់ដបងយើងខ្ញុំសួរស្គាល់ដែរបងឃើញគេផុសហ្នឹងទៅក៏ឃើញល្អគេស្ពីតល្អក៏ទៅតាមបងបាទណាអូនេះមកចាំមិនចាំគាត់ឃើញលេងអូខេបាត់អត់អញ្ចឹងបងប្អូនដែលចង់បានស្បែកមុខរលោងបាទអត់មានមុនបាទអត់មានគេហៅថាស្នាមប្រហោងបាទធំធំឬក៏មុនការមុនខ្សាច់អីផ្សេងផ្សេងបងអាចសាក់ជាមួយនឹងឈុតមុខរបស់យើងបងណាគឺឈុតមកគូព្រោះយើងគឺតម្លៃពី30បាទយកមួយឈុតយើងថែមជូនសរុបមួយដបបាទណាហើយនឹងស្លេនេះពុករីពុកដាំព្រោះមួយទីបហើយជាពិសេសបងប្អូនយកពីឈុតពី50ដុល្លារថែមជូនសរុបពីដបបាទលេពុករីដាំព្រោះពីទីក្នុងហ្វូមលេខ1អញ្ចឹងពីឈុតគឺ50បាទបងប្អូនចង់បានអាចឈុតតាក់តងតាមមិនចាច់ចាយឬក៏ឆាតទុកពេកណាបាត់ហ្វ្រីហ្វូមបាត់ទេបាត់យូរទេអើមិនជួយចឹងបាត់ហ្វ្រីហ្វូមហើយបាទច្រឡំបាទណាអញ្ចឹងបងប្អូនចង់បានអាចឆាតទុកពេក